ក្រុមហ៊ុនបានផ្តល់ឱកាសការងារជូនដល់ប្រជាជនកម្ពុជាជាមួយនឹងបរិយាកាសការងារប្រកបដោយផាសុកភាពឧបករណ៍ទំនើបបច្ចេកវិទ្យាខ្ពស់ការបន្តបណ្តាវិជ្ជាជីវៈជំនាញក្រុមអសិលធម៌ការងារការលើកទឹកចិត្តនិងស្តង់ដារការងារបែបអន្តរជាតិថែមពីនេះយើងបានរៀបចំផែនការជាច្រើនពាក់ព័ន្ធនឹងការពង្រីកសាខាទីផ្សារដើម្បីបង្កើនការងារដល់ប្រជាជនកម្ពុជាបន្ថែមទៀត